ញុំរស់នៅសំពាំងសង្កែរស់ទីរុញឈឹបយកគាមកចិញ្ចឹមហ៊ុនកូនចេញពីម៉ោង4ពីម៉ោង2 3ភ្លឺមកដល់ផ្ទះវិញខ្ញុំកង្វល់ដែរប៉ុន្តែគេធ្វើបើមិនបូមខ្សាច់បូមអីមិនអីខ្លាចគេបូមខ្សាច់ទៅតែអស់ដីខុសហ្នឹងទៅខ្ញុំនឹងរស់ស៊ីវិញចិញ្ចឹមហ៊ុនកូនខ្ញុំហើយមុខបងខ្ញុំទៅប៉ុណ្្នឹងហើយមុខលម៉ោខ្ញុំរស់ស៊ីខាងរាវក្រែងនៅសមុទ្រនេសាទនៅសមុទ្រនឹងមានខុសស្មៅមានខុសអែមមានខុសតឡោកមានខុសស្ទឹងមានទាំងអស់បើសិនតែធ្វើប៉ុណ្្នឹងរស់បានល្អជោគជ័យយើងអរណាជាអរគុណអ្នកទាំងអស់គ្នាអញ្ចឹងណាហើយខ្ញុំមិនបានជោគជ័យទេប៉ាគេថាគម្រោងគេទៅជីកទៅអញ្ចឹងទៀតខ្ញុំអស់កន្លែងអត់មានកន្លែងរស់ស៊ីអស់ណាចាប់ផ្ដើមរៀបចំបង្កើតសហគមន៍នេះគឺខ្ញុំស្ម័គ្រចិត្តទេតាកតូននឹងការងារខ្ញុំគឺខ្ញុំធ្វើសម្រាប់ជួយផ្គត់ផ្គង់ឬក៏បង្កើតមុខរបរបន្ថែមដល់អ្នកនេសាទក្រីក្រក្នុង4ឆ្នាំខ្ញុំដាំបានប្រហែលជា 70,000 ដើមព្រៃកងកាងវាជាជំរកមច្ឆាជាតិសំខាន់មែនទែនអញ្ចឹងអ្នកនេសាទក៏ទៅនេសាទក៏ត្រូវការទៅចាប់យកជីវៈចម្រុះធនធានជលផលទាំងអស់នោះដល់វាគីកម្ពស់ចឹងដល់ធាលាទឹកហូរចឹងវាស្រស់អាដីហ្នឹងវាទៅចូលក្នុងអាស្មៅយើងក្រែងរួមរស់ហ្នឹងណាវាអាចឲ្យលួយទៅអស់ហើយក្រែងវាអត់មានឡើងមកទៀតទេខ្ញុំអ្នកនេសាទហ្នឹងប៉ះខលដែរបើគេបងសាច់បងអីចឹងទឹកជ្រៅឯងរុញរុញអត់កើតសម្រាប់ខ្ញុំខ្ញុំគិតថាបើសិនជាអ្នកទាំងអស់ហ្នឹងជាថ្នាក់ដឹកនាំគាត់ធ្វើការមានគួរបំណងបំរើផលប្រយោជន៍ប្រជាពលរដ្ឋធ្វើការងារសង្គមដូចគ្នាចាប់ផ្ដើមសាងសង់ឬក៏អភិវឌ្ឍតំបន់ណាមួយគួរតែចោះសិក្សាពីផលប៉ះពាល់ជាជែកគ្នាពីអ្នកទទួលផលតំបន់នេះថាយើងគួររៀបចំយ៉ាងម៉េចបើសិនយើងរៀបចំតំបន់នេះឲ្យទៅជាតំបន់មួយកែប្រែមុខរបរថ្មីយើងមានឲ្យដោះដូរជាមួយគាត់